ये मुंडाई में đang nơi nào họ rót thôi
គមានសន្តិភាពនោះពិភពលោកទាំងមូលនឹងមានសន្តិភាពនេះជាធម្មកិច្ចដែលគម្រងថ្មីមួយឬជាបេសកកម្មដើម្បីផ្សព្វផ្សាយបន្តអំពីគោលការណ៍សន្តិភាពរបស់ព្រះអង្គយាយកុំអត់ទេណាបានរើអើស្លាក់ចុះចាក់ទៅដីស្ងប់ដែលជា
ខ្លឹមសារតាមពុទ្ធមេទាដោយឃើញនៅការមិនគួរបែបនេះហើយទៅផ្នែកដឹកនាំវត្តប្រសាទស្រះកណ្ដាលចាស់អាចជាប្រារព្ធធ្វើនៅធម្មយាត្រានេះឡើងប្រចាំឆ្នាំដើម្បីបន្តធម្មបេសកកម្មរបស់សម្ដេចព្រះមហាឃោសនំដែលចាត់ទុកថាជាស្នាប្រហោះដល់ត្រចះត្រចង់របស់ព្រះអង្គផងនិងបានជាសារដ៏សំខាន់មួយទៀតដើម្បីជំរុញដាស់ស្មារតីព្រះសង្ឃពុទ្ធបរិស័ទនិងពិភពលោកដែលកំពុងរហោត្រខាយជើងទៀតទោះទៅមិនចេះសុខធោឲ្យចេះយោគយល់អនុគ្រោះផងស្ថិតក្រោមប្រធានបទថាទម្លាក់គ្រឿងញៀនហើយចាប់យកព្រះធម៌ទម្លាក់គ្រឿងរវាងហើយចាប់យកព្រះធម៌ទម្លាក់អំពើហិង្សាចាប់យកនៅអហិង្សាធម៌ដើម្បីក្រានជំនះយុវជនក្នុងសង្គមដែលស្ថិតជាប់ខ្លួនក្នុងសន្តិភាពអត្តសញ្ញាណថាជាពុទ្ធសាសនិកជាលក្ខខែប្រែទៅចិញ្ចឹមនិងតាមខ្លួនជាបរិវត្តផ្លៃធ្នូគ្រប់គ្រប់គ្នាធ្វើនៅវត្តប្រាសាទត្រាស់កដាចាស់ថ្ងៃអង្គារ9រោចខែមិញឆ្នាំខាលចន្ទវាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2023សូមអនុមោទនាធម្មយាត្រាប្រចាំឆ្នាំវត្តប្រាសាទត្រាស់កដាចាស់ប្រទេសកម្ពុជាធម្មៈមាននៅថា
ុខាវៈដែលត្រូវទ្រង់សັດមិនឲ្យធ្លាក់ចុះទៅកាន់អបាយហើយយត្រាមានន័យថាដំណើរប្រព្រឹត្តទៅតាមប្រព្រឹត្តទៅសកម្មភាពទេសកកម្មជាមនុស្សតាដែលកាន់យកគំនិតរួមទៅថាដំណើរប្រកាសសັດសាយប្រខោឬធម្មទេសកម្មដើម្បីតាមប្រព្រឹត្តឬឲ្យខ្លាំងសារដែលសម្ដេចព្រះមហាគោសម្ណានប្រមូលព្រះបន្ទូលប្រាប់ទៅកាន់ទុក្ខមេមកជួននោះគឺប្រសិនបើបុគ្គលមានសន្តិភាពនោះគ្រួសារមានសន្តិភាពគ្រួសារមានសន្តិភាពនោះសង្គមមានសន្តិភាពសង្គមមានសន្តិភាពនោះសហគមន៍មានសន្តិភាពហើយបានសហគមន៍មានសន្តិភាពនោះគឺពិភពលោកទាំងមូលនឹងមានសន្តិភាពនេះគឺធម្មជាតិបែបសម្រងក្នុងមួយឬជាទឹកចាក់កម្មដើម្បីសម្ដែងបន្តបានងានទៅតាមអាដែលពេញលំដោយអាចនឹងជួយជំនួយប្រកបដោយបាត់ដើមបាត់កម្ដាបាត់កម្ដាបាត់កម្ដាជំនួយទៅតាមប្រព័ន្ធបាត់ជួយទៅយកទៅយកនិងទៅប្រាទៅយកវាអាចបានណាតែត្រង់ទៅនឹងខ្លួនជាអំណាចទៅនៅទៅទៅបាត់មកទៅប្រទេសកម្ពុជាលោករងអាចបាត់ព្រោះមកព្រោះបាត់បានទៅព្រះមហាសភាព្រះពុទ្ធសាសនាជាដើមបានដឹកនាំគ្រប់គ្រងបន្តព្រះធម្មកិច្ចមកពួកតាមរយៈការធ្វើសង្ឃោសនាប្រជុំសង្ឃោសនាគុណតបព្រះពុទ្ធនៃព្រះសព្ទុកម្មពុទ្ធសាសនាការប្រកាសសាសនាព្រះពុទ្ធសាសនាទៅកាន់ធម្មកិច្ចសាសនាជាការដូចដាក់ជាកំណើការបរិវត្តព្រះមូលក្នុងការគណាទាំងពីរអត្តសញ្ញាណនៃការយកជំនួយជាដើមដែលធ្វើឲ្យកម្មណៈមកដូចសំណងបន្តបន្តមកមានលំនឹងមានក្បួនស្នាមានកត្តាមានសូលមានបាតហើយសម្រាប់កត្តាបប្រមាណនិងប្រកាសសត្វតាយក្នុងសាសនាហេបើគេថាសំណងទៅឲ្យមានភាពសក្ដិសិទ្ធិល្អនោះនឹងលើកខ្លួនខាងណានៅក្នុងប្រទេសណាអត់អត់មានអ្នកមើលហ្នឹងអីគេថាគេនិចឡាយដល់ពេលឯងសុំឡាយឲ្យគាត់គ្រប់ជួយជួយមកណាគាត់យកទៅមានណាហើយទេបានត្រាស់ពុទ្ធបានតាមវិធីស្មើដូចជាកម្លាំងតាមចិត្តខ្លួនរៀបចំឧបសគ្គណាដែលជួយដល់សមត្ថភាពរៀបចំក្រុមជំនុំប្រកបដោយបាក់ត្រែទៅត្រែដោយដាក់រៀបចំធ្វើឧត្តមសង្គមមនុស្សជាបាត់ទៅព្រោះព្រះនៃរៀបចំក្បួនច្បាស់ណាស់ទៅធ្វើរៀបចំទុកចាក់ទៅតាមក្បួនស្នាមលុយបរមមនុស្សរៀបចំធ្វើអសាសាជាដើមអើអាចមកពិចារណាក្រហមនិងពរដ្ឋខ្មែរគ្រប់ប្រកបបណ្ណាបានចេះដឹងធ្វើស្វាងមានចិត្តស្រឡាញ់ព្រះពុទ្ធសាសនាស្រឡាញ់ជាតិហើយបានសំកើងប្រទេសកម្ពុជាជារដ្ឋដែលបានបង្អរិយធម៌សន្តោសក្បួនច្បាប់ទៅជាប្រទេស
មានក្បួនច្បាប់បរបូរព្រមទាំងបានសព្វស្ាយសម្បត្តិទាំងអស់នេះទៅកាន់ប្រទេសមួយមួយឲ្យគេស្ងប់ស្ងោងផងដែរមកសម័យនេះវិញក្រៅពីប្រទេសកម្ពុជាយើងលូនខ្លងផាត់ពីភ្នក់សង្គ្រាមនឹងចូលមកក្នុងបរិបទសម័យសកលប្រវត្តិនីយកម្មដែលព្រួតត្រាដោយសច្ចៈជាទំនោរអ្វីអ្វីចាស់តែវិវត្តទៅតែចិត្តមនុស្សទៅលោកទៅទៅក្រាស់ខ្មិចដោយគំនិតអាជីវហិង្សាការចរណែនការធ្វើបាបសំណោះចុះទៅនិងគ្រឿងបំពល់សង្គមបានរអិលធ្លាក់ចុះចាក់ទៅលើខ្ញុំដែលជាសន្តាតាមពុទ្ធមេគឺបើឃើញនៅតាមមិនគឺបានលើកហើយតែពិភពនេះយកសន្តាព្រះសម្បត្តិចាស់អាចជាសារៈគឺនៅខាងមនុស្សតាមឡើងប្រចាំឆ្នាំដើម្បីបង្ការតាមរបស់កំណាច់នៅមហាពុទ្ធមន្តដែលចាត់ទុកថាជាស្នាប្រកបដោយប្រជាជនចំរបស់ព្រះអង្គផងនៅតាមព្រះការដែលសំខាន់
ព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រសង្ឃានុធម្មយុត្តរារៀបចំសព្វកាយដោយព្រះបាទព្រះបាទសាសនាព្រះក្នុងគឺសាសនាព្រះគឺជាបានអនុវត្តសម្ពុទ្ធញ្ញាសន្តិភាពពីក្រុងប៉ារីសក្នុងឆ្នាំ1951សម្រាប់កម្ពុជានៅឆ្នាំ1952ជាឆ្នាំដំបូងដែលសម្ដេចព្រះមហាទស្សនាបានណែនាំយុត្តរានៅឆ្នាំជាលោកទី1សម្រាប់ផ្ដល់នូវកម្មវិធីបានប្រទូកណាយជាមួយដើម្បីឲ្យជនជាតិខ្មែរមានទឹកដីសង្ឃឹមនិងកម្មវិធីឡើងវិញធម្មយុត្តរានេះបានធ្វើដំណើរនឹងចំណាយពេលអស់រយៈពេល16ថ្ងៃនិង200គីឡូម៉ែត្រឆ្ពោះទៅកាន់តំបន់ខ្មែរក្រហមដែលឆ្លងកាត់ទឹកដីដែលពួកខ្មែរក្រហមបានបង្កប់ក្រាប់មូលគេបានដាក់ឈ្មោះព្រះអង្គថាមហាត្មាគន្ធានៅប្រទេសកម្ពុជាធម្មៈមានន័យថាសុខវៈដែលត្រូវប្រងសាត់មិនឲ្យធ្លាក់ចុះទៅកាន់អបាយហើយយុត្តិធម៌មានន័យថាមានកតាមានកលមានបាតផែនសម្រាប់សិក្សា
ថាប្រាប់និងប្រកាសផ្សព្វផ្សាយពុទ្ធសាសនាដល់ពុទ្ធសាសនិកទូទៅឲ្យមានភាពសុក្រិតល្អលោកឡើងលើជាសន្តិវត្តមកទៀតនៅក្នុងប្រទេសកម្ពុជាយើងបើទៅឲ្យចំគឺសម័យសង្គមរាស្ត្រនិយមដែលយើងហៅថាយុគមាសនៃព្រះពុទ្ធសាសនាមានបណ្ឌិតតាំងនិងបច្ចវ័នជាសុខចរានល្អបង្គូលជាអ្នកចេះដឹងពុទ្ធវចនៈដល់យ៉ាងស្មើស្មើបានប្រាក់ពួតដៃសាមគ្គីគ្នាដូចជាកម្លាំងកាយចិត្តជាធ្លុំមួយរៀបចំពុទ្ធសាសនាដែលព្រះដៃសង្គ្រាមរៀបចំក្រុមជំនុំព្រះត្រៃបិដកត្រៃព្រះត្រៃបិដករៀបចំធ្វើឧត្តមសង្គមជាព្រះព្រះទួព្រះនៅរៀបចំក្បួនច្បាប់វប្បធម៌រៀបចំព្រឹត្តិការណ៍សិក្សាក្បួនឆ្នាំរៀបចំនិងរៀបចំធ្វើអសនៈជាដើមធ្វើឲ្យបានប្រជិតនឹងចរិតខ្មែរគ្រប់ត្រកាលបានណាស់បានចេះដឹងធ្វើស្មានមានចិត្តស្រឡាញ់ព្រះពុទ្ធសាសនាស្រឡាញ់ជាតិហើយបានសំខាន់ប្រទេសកម្ពុជាជារដ្ឋបានស្ងប់អរិយធម៌សម្បត្តិស្មានហើយជាប្រទេសមានក្បួនច្បាប់មកក្រុមសម្បានសកសាសម្បត្តិសម្បត្តិទៅតាមប្រទេសមួយមួយអាចជួយស្ងប់ស្ងាត់ផងដែរមកសម្បត្តិThank you.
ើទីមួយសម្រាប់ផ្ដល់សន្តិភាពដល់ប្រទេសខ្មែរទាំងមូលដើម្បីឲ្យប្រជាខ្មែរមានសេចក្តីសង្ឃឹមនិងសន្តិភាពឡើងវិញធម្មយុត្តានេះបានធ្វើដំណើរនឹងចំណាយពេលអស់រយៈពេល16ថ្ងៃនិង200គីឡូម៉ែត្រព្រោះតែតាមតំបន់ខ្មែរក្រហមដោយខ្លងតាមទឹកដីដែលព្រោះខ្មែរក្រហមបានបង្កប់ក្រុមធ្វើបានដាក់មុខព្រះអង្គថាមហាសមាគមនៅប្រទេសកម្ពុជាខំរៀនមើលថាទឹកដីដែលព្រោះប្រុងសាប់មិនឲ្យធ្លាក់ចុះទៅកាណាដាហើយយុទ្ធប្រាមានឲ្យថាដំណើរប្រព្រឹត្តទៅការប្រព្រឹត្តទៅសកម្មភាពទៅសកកម្មជាមនុស្សថាដែលសង្ឃយកកំណើរួមទៅថាដំណើរប្រកាសសាសនាព្រះធម៌ឬធម្មទេសកម្មដើម្បីសន្តិភាពឬអាចសន្តានដែលសម្ដេចព្រះមហាគោសនំប្រមូលព្រះបន្ទូលប្រាប់ទៅកាន់ពុទ្ធមេមកាជននោះគឺប្រសិនបើបច្ចុប្បន្នសន្តិភាពនោះគ្រួសារមានសន្តិភាពគ្រួសារមានសន្តិភាពនោះសង្គមមានសន្តិភាពសង្គមមានសន្តិភាពនោះសហគមន៍មានសន្តិភាពហើយបានសហគមន៍មានសន្តិភាពនោះសហគមន៍មានសន្តិភាពនេះជាការកសាងសង្គមមួយដែលមានសន្តិភាពតាមរបបសង្គមបន្តគោលការណ៍របស់ខ្លួនរបស់
ដំណើរនឹងចំណាយពេលអស់រយៈពេល16ថ្ងៃនិង200គីឡូម៉ែត្រ
ចូលទៅតាមបណ្ដាំផ្នែកក្រហមដោយខ្លងតាមទឹកដីដែលពួកផ្នែកក្រហមបានបង្កប់ក្រមុំគឺបានបាក់ស្មោះព្រះអង្គថាមហាថ្នាក់កន្ធីនៅប្រទេសកម្ពុជាខំអ្នកមាននៅថាសុខវិបដល់ប្រទ្រង់ថាមិនឲ្យធ្លាក់ចុះទៅកាន់អបាយហើយយកណាមាននៅថាដំណើរប្រព្រឹត្តទៅការប្រព្រឹត្តទៅចកម្មភាពបេសកកម្មជាមនុស្សណាដែលចង់យកចំណៃរួមទៅថាដំណើរប្រកាសអបាយប្រកាសឬធម្មបេសកកម្មដើម្បីកម្មភាពឬឯកំសាដែលសម្ដេចព្រះមហាទសនំប្រមូលព្រះបន្ទូលប្រាប់ទៅកាន់ពុទ្ធមន្តកជននោះគឺប្រកាន់បាបកលមានសម្បត្តិនោះគ្រួសារមានសម្បត្តិគ្រួសារមានសម្បត្តិនោះសង្គមមានសម្បត្តិសង្គមមានសម្បត្តិនោះសហគមន៍មានសម្បត្តិហើយបានសហគមន៍មានសម្បត្តិនោះពិភពលោកទាំងមូលនឹងមានសម្បត្តិនោះគឺធម្មកិច្ចបាទជំរងថ្មីមួយឬជាបេសកកម្មដើម្បីផ្សព្វផ្សាយបន្តអំពីគោលការណ៍សន្តិភាពរបស់ព្រះពុទ្ធអង្គជាអម្ចាស់ទៅកាន់មនុស្សជាតិគ្រប់ជំនាន់និងទៅកាន់មនុស្សជាតិជំនាន់ក្រោយក៏ប៉ុន្តែបើយើងលើកទៅមើលអតីតកាលវិញធម្មយុត្រានោះមិនមែនទៅជាការឡើងទូគឺបានឧបបត្តិឡើងពីព្រះពុទ្ធអង្គតាំងពីដំបូងមកម្ល៉េះហើយព្រះបានបំពេញនៅទស្សនៈសកកម្មដើម្បីធម្មយុត្រាអស់រយៈពេល45ព្រះវស្សាបានឡើងទស្សនៈសាសនាដល់ពេញលំដោយអាចនឹងជួយជំនះប្រកបដោយបាត់ដើមបាត់កណ្ដាលនិងបាត់ចង់ដល់សត្វលោកទាំងមនុស្សទេវតាអន្តរំសម្រាប់លោកយុត្រាយោជនិងលោកត្រាប្រយោជន៍ជាអាហារចំណាំណាស់ទៅប្រងប្រិយព្រះជាអំណរទៅនៅគុតកិច្ចបន្តមកទៀតប្រសិរៈធម៌លើព្រះមហាកសិបៈព្រះមុខលីបកាសតេព្រះមហាប្រថាប្រពុតពុទ្ធាចារ្យជាដើមបានដឹកនាំគ្រប់គ្រងបន្តព្រះធម្មកិច្ចនេះមកទៀតតាមរយៈការធ្វើសន្តិយានីប្រជុំភិក្ខុសង្ឃស្ទៀងស្ដព្រះធម៌ព្រះវិន័យធ្វើវិសុទ្ធិកម្មពុទ្ធសាសនាការប្រកាសផ្សព្វផ្សាយព្រះពុទ្ធសាសនាទៅប្រចាំប្រទេសការចារប្រកាសបិដកជាសំណេរការបរិវត្តប្រកាសបិដកនិងការរចនាគម្ពីរអត្ថកថាដីការយុគជំនាញជាដើមដែលធ្វើឲ្យសមណៈអ្នកបួសចំណងបន្តមកមានលំនឹងមានក្បួនខ្នាតមានចក្រតាមមានគោលមានបាតផែនសម្រាប់សិក្សាប្រតិបត្តិនិងប្រកាសផ្សព្វផ្សាយពុទ្ធសាសនាដល់ពុទ្ធសាសនិកទូទៅឲ្យមានភាពសុខស្រួលលោកឡើងវេជាសន្តិវត្តមកទៀតនៅក្នុងប្រទេសកម្ពុជាយើងបើពោលឲ្យចំគឺសម័យសង្គមរាជនិយមដែលយើងហៅថាយុគមាសនៃព្រះពុទ្ធសាសនាមានបណ្ឌិតសង្ឃនិងបញ្ញវន្តជាក្រហមច្រើនល្អបង្គូជាអ្នកចេះដឹងពុទ្ធវចនៈដល់យ៉ាងឆ្នើមឆ្នើមបានត្រាក់ពួតដៃសាមគ្គីគ្នាដូចជាកម្លាំងកាយចិត្តជាធ្លុំមួយរៀបចំពុទ្ធសាសនាដែលរួមគ្រោះដល់សង្គ្រាមរៀបចំក្រុមជំនុំប្រការដោយដកប្រាតត្រាដោយដករៀបចំធ្វើឧត្តមសង្គីយានាធៀបតាមព្រះពរព្រះវិន័យរៀបចំក្បួនច្បាប់វត្តធម៌រៀបចំពុទ្ធចក្រតានិងក្បួនខ្នាតវេយ្យាករណ៍និងរៀបចំគោលអក្សរសាស្ត្រជាតិជាដើម
ធ្វើឲ្យបាត់ទៅជាតិក្រហមនិងបរិវត្តខ្មែរគ្រប់ស្រទាប់បណ្ណាបានចេះដឹងគឺស្វាងមានចិត្តស្រឡាញ់ព្រះពុទ្ធសាសនាស្រឡាញ់ជាតិហើយបានសង្កាន់ប្រទេសកម្ពុជាជារដ្ឋដែលបាត់បង់អរិយធម៌សន្តោសក្បួនច្បាប់ទៅជាប្រទេសមានក្បួនច្បាប់បរិបូរព្រមទាំងបានសព្វផ្សាយសម្បត្តិទាំងអស់នេះទៅកាន់ប្រទេសនានាឲ្យគេស្ញប់ស្ញែងផងដែរមកសម័យនេះវិញក្រោយពីប្រទេសកម្ពុជាយើងលូនឆ្លងផុតពីភ្នក់សង្គ្រាមនិងចូលមកក្នុងបរិបទសម័យសកលភាវូបនីយកម្មដែលត្រួតត្រាដោយបច្ចេកវិទ្យាទំនើបអ្វីអ្វីចេះតែវិវត្តទៅតែចិត្តមនុស្សលោកទេពេញក្រាស់ស្មឹកដោយគំនុំអាធិតហង្សាការចរណែនការជាបាបសំណោះទោះពេញនិងគ្រឿងបង្គោលសង្គមបានរអិលធ្លាក់ចុះចាក់ទឹកដីស្ងប់ដែលជាសម្បត្តិរបស់ជំនឿជាតិដោយឃើញនៅការមិនគួរបាននេះហើយទៅស្នាក់ដឹកនាំវត្តប្រាសាទស្រះកណាចាស់អាចជាភាពប្រារព្ធធ្វើនៅធម្មយាត្រានេះហើយប្រចាំឆ្នាំដើម្បីបន្តធម្មបេសកកម្មរបស់សម្ដេចព្រះមហាឃោសនំដែលចាត់ទុកថាជាឆ្នាំរបស់ដល់ប្រជាប្រចាំរបស់ព្រះអង្គផងនឹងបានជាសារដ៏សំខាន់មួយទៀតដើម្បីជំរុញដាស់ស្មារតីប្រសាងពុទ្ធបរិស័ទនិងពិភពលោកដែលកំពុងរហោប្រហែលព្រឹងវិទ្យាទោះទាំងមិនចេះចប់ធោឲ្យចេះយកយល់អនុគ្រោះផងស្ថិតក្រោមប្រធានបទថាទម្លាក់ព្រឹងញៀនហើយចាប់យកព្រះធម៌ទម្លាក់ព្រឹងប្រវាន់ហើយចាប់យកព្រះធម៌ទម្លាក់អំពើសង្ខារចាប់យកនៅអហិង្សាធម៌ដើម្បីឆ្លើយជំនួសយុវជនក្នុងសង្គមដែលស្ថិតជាប់ខ្លួនក្នុងសង្ឃអាសញ្ញាថាជាពុទ្ធបរិស័ទដែលស្ថិតហើយទៅចិនដែលបានជួនជាបរិស័ទក្នុងត្រកកពុខ្លាញ់ទៅវត្តប្រាសាទប្រឡាយបានyou
អូញោមនៅជាកម្ពុជាជាសាសនាព្រះមហាក្សត្រក្រុមសារនៃធម្មយាត្រារៀបចំសកសាយដល់ព្រះសង្ឃវត្តប្រាសាទស្រះកណ្ដាលចាស់ក្រៅពីអង្គការសហប្រជាជាតិបានអនុវត្តសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសក្នុងឆ្នាំ1991សម្រាប់កម្ពុជានៅឆ្នាំ1992ជាឆ្នាំដំបូងដែលសម្ដេចព្រះមហាទស្សនង្គដឹកនាំធម្មយាត្រានៅថ្នាក់ជាតិជាលើកទី1សម្រាប់ផ្ដល់នូវសន្តិភាពដល់ប្រទេសខ្មែរទាំងមូលដើម្បីឲ្យជនជាតិខ្មែរមានសេចក្តីសង្ឃឹមនិងសន្តិភាពឡើងវិញធម្មយាត្រានេះបានធ្វើដំណើរនឹងចំណាយពេលអស់រយៈពេល16ថ្ងៃនិង200គីឡូម៉ែត្រពោលថាតាមតំបន់ខ្មែរក្រហមដោយឆ្លងកាត់ទឹកដីដែលពួកខ្មែរក្រហមបានបង្កប់ហេបកាន់ដៃឡោះព្រះអង្គថាមហាខ្មាស់កិនទីនៅប្រទេសកម្ពុជាធម្មៈមាននៅថាទៅភាវៈដែលត្រូវត្រង់ស័ព្ទមិនឲ្យធ្លាក់ចុះទៅកាន់អបាយហើយយុត្តាមាននៅថាដំណើរទៅប្រតិបត្តិមួយការប្រតិបត្តិទៅកាន់មកទៀតទៅសកតាមគុណមូលការបានតាមលោកកំណៃតាមអីថាដំណើរប្រកាសចាប់តាមព្រះធម៌ព្រះធម្មទេសកកម្មដើម្បីកម្ពុជាឬឯកសំការដែលសម្ដេចព្រះមហាទស្សនំប្រមានព្រះបន្ទូលប្រាប់ទៅកាន់ពុទ្ធមេមកាជននោះគឺប្រកាន់បាបកុលមានសម្បត្តិនោះព្រោះថាមានសម្បត្តិព្រោះថាមានសម្បត្តិនោះសង្គមមានសម្បត្តិសង្គមមានសន្តិភាពនេះសហគមន៍មានសន្តិភាពហើយបើសហគមន៍មានសន្តិភាពនេះពិភពលោកទាំងមូលមានសន្តិភាពនេះជាសន្តិភាពដែលត្រូវការប្រាក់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 ប្រាក
ិសាសនាទៅប្រចាំប្រទេសការឆាទៅតាមមូលដ្ឋជាសំណើការបរិវត្តទៅតាមមូលដ្ឋនឹងការចំណាយកម្មិញអត្ថកថាដោយសារនឹងជំនាញជាដើមដែលធ្វើឲ្យសម្មណៈបបួលចំណាំបន្តមកមានលំនឹងមានក្បួនខ្នាតមានចាត់ការមានគោលមានបាតផែនសម្រាប់សិក្សាប្រតិបត្តិនិងប្រកាសផ្សព្វផ្សាយពុទ្ធសាសនាដល់ពុទ្ធសាសនិកទូទៅឲ្យមានភាពសុក្រិតល្អនោះក្នុងវេកជាសត្វវត្តមកទៀតនៅក្នុងប្រទេសកម្ពុជាយើងបើពោលឲ្យចំគឺសម័យសង្គមរាជនិយមដែលយើងហៅថាយុគមាសនៃព្រះពុទ្ធសាសនាមានបណ្ឌិតសង្ឃនិងបញ្ញវន្តជាប្រភពច្រើនល្អបង្គូជាអ្នកបានប្រវត្តិសាស្ត្រដល់យ៉ាងឆ្នើមឆ្នើមបានប្រាក់ពុទ្ធដៃសាមគ្គីគ្នាដូចជាកម្លាំងកាយចិត្តជាធ្លុងមួយរៀបចំពុទ្ធសាសនាដែលរួមគ្រោះដៃសង្គ្រាមរៀបចំក្រុមជំនុំព្រះត្រៃបិដកត្រែព្រះត្រៃបិដករៀបចំធ្វើឧត្តមសង្គមវិមានទៀតស្ដាប់ប្រពោះព្រះវិន័យរៀបចំក្បួនច្បាប់វប្បធម៌រៀបចំពុទ្ធកសិក្សានិងក្បួនស្នាតលើយកនិងរៀបចំធ្វើអសាសាជាតិជាដើមដោយឲ្យបុគ្គលគ្រហស្ថនិងពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈបានចេះដឹងធ្វើស្មានមានចិត្តស្រឡាញ់ព្រះពុទ្ធសាសនាស្រឡាញ់ជាតិហើយបានបង្កើតប្រទេសកម្ពុជាជារដ្ឋដែលបានអរិយធម៌ប៉ុន្តែខ្លួនច្បាស់ទៅជាប្រទេសខ្លួនច្បាស់បានដល់របូរព្រមទាំងបានកាត់ខ្សែសម្បត្តិទាំងអស់នោះទៅកាន់ប្រទេសមួយមួយឲ្យចូលស្ងាត់ស្ងាត់ផងដែរមកសម័យនេះវិញក្រៅពីប្រទេសកម្ពុជាយើងមានខ្លងខិតពីភ្នាក់ពីព្រួមនិងចូលមកក្នុងបរិបទសម័យសកលភាវូបនីយកម្មដែលត្រួតត្រាដោយបច្ចេកវិទ្យាទំនើបអ្វីអ្វីចាស់តែវិវត្តទៅបច្ចេកមនុស្សលោកទៅស្ទើរត្រាស់ខ្មិចដោយជំនុំអាជីវកម្មការចរណែនការធ្វើបាបចំណោះទោះទៅនឹងព្រឹងបន្ទោសង្គមបានរអើភ្នាក់ចុះចាក់ទៅដូវស្ងប់ដោយជាខ្លឹមសារតាមពុទ្ធមេសាដោយឃើញមកតាមមិនគួរបាននេះហើយទៅឆ្នាក់ដឹកនាំរដ្ឋសាស្ត្រកណ្ដាលចាស់ឯកភាពប្រារព្ធនៅក្នុងមេត្រានេះហើយប្រចាំឆ្នាំដើម្បីបន្តសមរភាពរបស់សមាជិកមហាជាតិនៃមកចាក់ទៅជាឆ្នាំរបស់
ំមួយត្រាប្រកាន់ធម្មស្វាគមន៍ប្រកាសប្រកាសចាស់
គួរតាមរយៈការធ្វើសង្គមយើងមានប្រជុំជិតតាមជួនខ្វាត់ប្រជុំព្រឹកនៅក្នុងវិស័យទីតាំងរបស់សាធារណៈការប្រកាសបាទប្រកាសមកណាឲ្យអង្គការទទួលការស្វាគមន៍ប្រកាសលើជាសំណើការអរិយធម៌របស់យើងតាមការជំនាញសង្គមអង្គការថាដោយការយកជំនួយជាដើមដែលធ្វើឲ្យអាមណៈអ្នកបួសចំណាំបន្តបន្តមកមានលំនឹងមានក្បួនខ្នាតមានបក្សាមានចូលមានបាបផែនសម្រាប់សិក្សាប្រតិបត្តិនិងប្រកាសផ្សព្វផ្សាយពុទ្ធសាសនាដល់ពុទ្ធសាសនិកទូទៅឲ្យមានភាពសុខរប្រាណនេះឡើងវិញជាឋានប្រវត្តិមកទៀតក្នុងប្រតិកម្មរបស់យើងបើចូលឲ្យចំគឺសម័យសង្គមរបស់យើងដែលយើងហៅថាលោកមេនៅប្រតិបត្តិសាសនាមានបណ្ឌិតសង្ឃនិងបញ្ញវន្តជាប្រពន្ធក្រើនល្អបំពូជាអ្នកចេះដឹងសត្វវចនៈដល់យ៉ាងខ្លាំងណាស់បានប្រាជ្ញាទីទីជាដូចជាកម្លាំងខាងចិត្តជាមួយក្រុមចាំឧបសាសនាដែលរួមគ្រួសារដោយខ្លួនគួរចាំក្រុមជំនុំប្រកាសបញ្ចប់បើចុះដៃដោយគេកាន់ម្ដងបាត់ទូជួយកាន់គ្នាលោកងន់ណាស់នេះNam Tha Tan Tawa Sa Phat Pa
អនុមោទនាធម្មយាត្រាទៅតាមឆ្នាំវត្តអាចប្រាថ្នាចាំទៅជើងអត់មើលផ្ទៃជើងតាំងរបស់ខ្ញុំអ្នកជំនាញ
្រោបនៅបាត់ដើមបាត់កណ្ដាលនិងបាត់ចន្ទដល់តាមលោកទាំងមនុស្សទេវតាអិនព្រំសម្រាប់លោកកាយប្រយោជន៍និងលោកកុសលប្រយោជន៍ជាអមតនំណាស់ទាំងត្រង់ព្រះនិព្វានជាអំណោះទៅនៃពុទ្ធកិច្ចបន្តមកទៀតប្រធារៈធំធំមានព្រះមហាកសបៈព្រះមុខលិបតៈប្រធេព្រះមហន្តថាព្រះពុទ្ធទោសាចារ្យជាដើមបានដឹកនាំគ្រប់គ្រងបន្តព្រះធម្មកិច្ចនេះមកទៀតតាមរយៈការធ្វើសង្ឃោយានីប្រជុំភិក្ខុសង្ឃធានស្ដាប់ព្រះធម៌ព្រះវិន័យធ្វើវិសទ្ធិកម្មពុទ្ធសាសនាការប្រកាសផ្សព្វផ្សាយព្រះពុទ្ធសាសនាទៅប្រចាំប្រទេសការចារប្រកាសបិដកជាសំណេរការបរិវត្តប្រកាសបិដកនិងការជំនាញទី2អត្ថកថាដីការយុជនីជាដើមដែលធ្វើឲ្យសមណៈអ្នកបួសចំណងបន្តបន្តមកមានលំនឹងមានក្បួនខ្នាតមានកត្តាមានដូលមានបាតថែមសម្រាប់សិក្សាបប្រតិបត្តិនិងប្រកាសផ្សព្វផ្សាយពុទ្ធសាសនាដល់ពុទ្ធសាសនិកទូទៅឲ្យមានភាពសុក្រិតល្អលោកក្នុងវេលាជាអត្តវត្តមកទៀតនៅក្នុងប្រទេសកម្ពុជាយើងបើពោលឲ្យចំគឺសម័យសង្គមនិយមគឺថាថាយុគមាសនៃព្រះពុទ្ធសាសនាមានបណ្ឌិតសង្ឃបញ្ញវន្តជាប្រពន្ធជាអរអរបង្គូជាអ្នកចាត់តាំងប្រវត្តិដល់យ៉ាងខ្លាំងហើយបានប្រាក់ពួកដៃសាមគ្គីគ្នាដូចជាកម្លាំងថាចិត្តពីក្រុមមួយរៀបចំពុទ្ធសាសនាដែលគ្រប់ដៃគ្រប់គ្រឿង
ុនមិនដល់ទោះដែរអាចចូលព្រៃហ្នឹងឥឡូវថាផ្លឹកព្រៃមានI'm not going to go home. Yes.
ជ្រោកបាក់ហុកទៀបជាមែនហុកទៀបមែនឡោះលើកបោះទៀបជាតិអីគាត់ហ្នឹងជាតិគាត់sorry lekro tang lekro kho bung na kho bung anh khlieng
Thank you.
ទៅលាក់មក